ីចំណាយណាស់សូណាស់តើសុខគេអឺតើសុខបាយបាយបាយចាបាយចាហើយឆ្លាស់ហេយ៉ាងម៉េចទេឆ្លាស់ហេឆ្លាស់ឡាមកឡាមករ៉ាអាយយម៉េចឆ្លាស់មកឡាមករ៉ាតាមនំខេយាយយាយតាមមកទេតោះស៊ីម៉ៃស៊ីម៉ៃបាយកូនម៉ៃម៉ៃអីចាំបាយញ៉ាំបាយបាយញ៉ាំកូនព្រីមបាយបាយបាយសួរអូយមកគេអៀនអៀនគេអាឡងទេហេខ្ញុំខ្ញុំថតខ្ញុំមកយានមកពីកន្លែងណា